ត្រង់បងប្អូនថ្ងៃនេះយើងមេរៀនរបស់យើងទៀតគឺការស៊ីភ្លើងរបស់វាការស៊ីភ្លើងរបស់វាគឺវាខុសគ្នាវាចល័តគ្នាវាឆ្លាស់គ្នាមិនចល័តទេវាឆ្លាស់NPN ជើង C របស់វាគឺវាស៊ីភ្លើងបូកនេះជើង C នេះជើង C ជើង E របស់វាគឺវាស៊ីភ្លើងដកហ្នឹងហើយ PNP ជើង C របស់វាវាស៊ីភ្លើងដកវិញហ្នឹងហើយនេះជើង C របស់វានេះហើយទៅជាជើង E របស់វានេះគឺវាស៊ីភ្លើងបូកវិញហ្នឹងហើយបងប្អូនអា transistor ប្រភេទនេះឲ្យតែយើងដឹងចំណាំមកច្បាស់នេះប្រភេទសញ្ញារបស់វាចេញមកក្រៅគឺ NPN ចូលទៅក្នុងគឺ PNP ហើយ NPN ហ្នឹងគឺវាស៊ីភ្លើងជើង C របស់វាគឺស៊ីភ្លើងបូកជើង C របស់វាគឺនៅកណ្ដាលសម្រាប់ពួកអាធំតែបើអាតូចអាហ្នឹងអាស្រ័យលើយើងវាស់ទេបងប្អូនហើយជើង E របស់វាស៊ីភ្លើងដក PNP ជើង C វាទៅជាត្រឡប់វិញជើង C វាទៅជាស៊ីភ្លើងដកវិញហើយជើង E របស់វាគឺត្រូវស៊ីភ្លើងបូកវិញហ្នឹងហើយពួកហ្នឹងវាស៊ីភ្លើងខុសគ្នាអញ្ចឹងអាហ្នឹងគេហៅថាដៃគូរបស់វាវាធ្វើអីអត់មានដៃគូហ្នឹងគឺអត់កើតទេគឺអត់វិជាអត់កើតទេហើយមេរៀនក្រោយរបស់យើងគឺយើងចាំឲ្យដឹងពីតួនាទីជើង B របស់វាជើង B របស់វាហ្នឹងចាំមេរៀនបន្តទៀតនេះយើងឲ្យដឹងជើង C ហើយនិងជើង E នេះសិនណាហ្នឹងហើយជើង C ហើយនិងជើង E នេះសិនព្រោះអីខ្ញុំឥឡូវរវល់បងប្អូនហើយហ្នឹងហើយសង្ឃឹមថាបងប្អូននឹងមិនអន់ចិត្តអីទេព្រោះដោយសារខ្ញុំរវល់ហើយមេរៀនយើងមើលសារឡើងសារចុះសារឡើងសារចុះទៅឲ្យយើងចំណាំបានឲ្យយើងចាំនឹងមាត់គេមិនឲ្យទៅពេលយើងធ្វើបើកពីមើលណាហ្នឹងហើយខ្ញុំសុខចិត្តឲ្យបងប្អូនរៀងយូរបន្តិចក៏ប៉ុន្តែឲ្យវាចេះចំណាំបានអញ្ចឹងហ្នឹងហើយថ្ងៃនេះយើងលោកគ្រូប្រាប់តែប៉ុណ្្នឹងទេពីជើង C ជើង E ហ្នឹងទេចាំតមេរៀនក្រោយចាប់ប្រាប់ពីជើង B ហ្នឹងហើយជើង B ហ្នឹងឯង។